គឺជាចៀមទាំងមូលដែលគេពេញនិយមបរិភោគទូទាំងពិភពលោកតើលោកអ្នកដឹងទេថាចៀមទាំងមូលដែលលក់នៅហាងចរណៃនាំចូលពីប្រទេសណាដែរចៀមទាំងមូលត្រូវបាននាំចូលជាលក្ខណៈស្តង់ដារពីប្រទេសអូស្ត្រាលីដែលនាំចេញទៅគ្រប់បណ្ដាប្រទេសទាំងអស់ក្នុងនោះក៏មានកម្ពុជាយើងដែរចៀមទាំងមូលត្រូវបានគេពេញនិយមយកទៅបរិភោគជាលក្ខណៈគ្រួសារជួបជុំកម្មវិធីផ្សេងៗដូចជាខួបកំណើតពិធីរៀបអាពាហ៍ពិពាហ៍ពិធីឡើងគេហដ្ឋានឬក៏ពិធីជប់លៀងផ្សេងៗប្រសិនបើអតិថិជនត្រូវការចៀមទាំងមូលយកទៅបរិភោគក្នុងកម្មវិធីផ្សេងៗអតិថិជនអាចធ្វើការកម្មង់ពីហាងចរណៃក្នុងនោះយើងក៏មានសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានព្រមទាំងមានជួលជាចង្ក្រានអាំងចៀមនិងទឹកប្រឡាក់ដ៏ឆ្ងាញ់ពិសា។